តប្រភេទ disjoncteur RCBO ប្រភេទឆក់លោតនេះវាមានមុខងារនៅពេលដែលអ្នកទាំងគ្នាប្រើប្រាស់លើបន្ទុកវាលោតកាត់ផ្ដាច់ auto ហើយនឹងគូ circuit ឆ្លងខ្សែជាមួយនឹងខ្សែហ្វាឬក៏ neutre ប៉ះគ្នាក៏វាលោតកាត់ផ្ដាច់ auto ហើយនឹងឆក់មនុស្សក៏វាលោតកាត់ផ្ដាច់ auto ហើយនឹងជ្រាបចរន្តជាមួយនឹងអ្វីផ្សេងផ្សេងខ្សែភ្លើងអ្នកទាំងគ្នាប៉ះជាមួយអ្វីផ្សេងផ្សេងដូចជាទឹកដូចជាស័ង្កសីផ្សេងផ្សេងវាកាត់ផ្ដាច់ auto បាទសួស្តីអ្នកទាំងគ្នាថានេះខ្ញុំចង់បង្ហាញអីវ៉ាន់ដែលមាននៅក្នុង stock ស្រាប់ចង់បង្ហាញជូនអ្នកទាំងគ្នាអញ្ចឹងអ្នកនេះអាចមើលនៅក្នុងនេះបានប្រភេទ disjoncteur ឆក់លោតដែលមាន brand ម៉ាក Santry មួយហ្វាពីរប៉ូជាប្រភេទ RCBO អញ្ចឹងអ្នកទាំងគ្នាអាចមើលនៅក្នុងនេះបានតាក់ទងនឹងតម្លៃរបស់វា10អំពែតម្លៃរបស់វា7ដុល្លារកន្លះ16អំពែក៏7ដុល្លារកន្លះ20អំពែក៏7ដុល្លារកន្លះ25អំពែក៏7ដុល្លារកន្លះហើយនឹង42អំពែក៏7ដុល្លារកន្លះហើយនឹង40អំពែក៏7ដុល្លារកន្លះ50អំពែក៏7ដុល្លារកន្លះ63អំពែក៏7ដុល្លារកន្លះហើយប្រភេទ disjoncteur RCBO ដែលជាប្រភេទ brand ម៉ាក Santry ពីប៉ូមួយហ្វានេះជាប្រភេទ RCBO disjoncteur ឆក់លោតអ្នកទាំងនេះអាចរៀនស្វែងយល់របៀបនៃការប្រើប្រាស់អ្នកទាំងនេះអាចបញ្ចូលខ្សែពីខាងលើនេះបានន័យថាភ្ជាប់ជាមួយនឹងប្រភពភ្លើងអ្នកទាំងនេះហ្វាមួយ neutre មួយពីខាងលើនេះហើយបន្តមកអ្នកទាំងនេះអាចចេញខ្សែភ្ជាប់ជាមួយឧបករណ៍អ្នកទាំងនេះប្រើប្រាស់ពីខាងក្រោមនេះហ្វាមួយ neutre មួយដូចគ្នាហើយប្រភេទ disjoncteur RCBO ប្រភេទឆក់លោតនេះអ្នកទាំងនេះអាចមើលនៅត្រង់ចំណុចនេះបានវាអាចចុចតេស្តសម្រាប់អ្នកទាំងនេះអាចចង់ដឹងថា disjoncteur ហ្នឹងនៅល្អអាចប្រើបានឬក៏អត់ហើយបន្តមកតាក់ទងប្រភេទ disjoncteur RCBO ប្រភេទឆក់លោតនេះវាមានមុខងារនៅពេលដែលអ្នកទាំងនេះប្រើប្រាស់លើបន្ទុកវាលោតកាត់ផ្ដាច់ auto ហើយនឹងគូ circuit ឆ្លងខ្សែជាមួយនឹងខ្សែហ្វាឬក៏ neutre ប៉ះគ្នាក៏វាលោតកាត់ផ្ដាច់ auto ហើយនឹងឆក់មនុស្សក៏វាលោតកាត់ផ្ដាច់ auto ហើយនឹងជ្រាបចរន្តជាមួយនឹងអ្វីផ្សេងផ្សេងខ្សែភ្លើងអ្នកទាំងគ្នាប៉ះជាមួយអ្វីផ្សេងផ្សេងដូចជាទឹកដូចជាស័ង្កសីផ្សេងផ្សេងវាកាត់ផ្ដាច់ auto ផងដែរហើយប្រភេទ disjoncteur ឆក់លោតប្រភេទ RCBO ដែលមាន brand ម៉ាក Santry មួយហ្វា2ប៉ូនេះវាមានលក្ខណៈល្អប្រើវាមានលក្ខណៈមាំធន់ងាយស្រួលការប្រើប្រាស់ហើយវាប្រើប្រាស់បានយូរផងដែរហើយឆ្មាធានារបស់ថ្មីជូនអ្នកទាំងគ្នា100%មានប្រអប់ជូនអ្នកទាំងគ្នាផងដែរហើយខ្ញុំបាទមាននៅក្នុង stock ស្រាប់ហើយបើសិនបើអ្នកគ្នាចង់បានភ្លាមបានភ្លាមផងដែរហើយនេះគ្រាន់តែខ្ញុំបាទបង្ហាញជូនអ្នកទាំងគ្នារបៀបនៃការប្រើប្រាស់មុខងាររបស់វានិងតម្លៃបង្ហាញជូនអ្នកទាំងគ្នាតាក់ទងនឹងរូបភាពជាក់ស្ដែងជូនអ្នកទាំងគ្នាតែប៉ុណ្ណោះហើយខ្ញុំបាទមាននៅក្នុង stock ច្រើនទៀតបើសិនបាទអ្នកចង់បានអាចតាក់ទងតាមលេខទូរស័ព្ទរបស់ខ្ញុំបាទបានឬក៏តាមលេខ Telegram របស់ខ្ញុំបាទបានផងដែរខ្ញុំបាទសូមអរគុណ។